ងប្អូនបាទផ្ញើជូនបាទបាទសួរបាទជំរាបសួរពីចម្ងាយបាទបងប្អូនបាទអីបងប្អូនបាទបែកបងបើសម្រាប់បាទនឹកពេកនឹកពេកបាទផ្ទះគាត់នៅឆ្ងាយណាស់បាទមើលឃើញគ្នាទៅហ្នឹងបាទគាត់នៅឆ្ងាយណាស់មួយនៅខាងអីគេបាទអងស្នួលបាទអងស្នួលបាទនិយាយទៅមើលឃើញបាទថ្ងៃណាតែនៅកាបូលបាទខ្ញុំបន្ទុលតែមួយមួយអងស្នួលមួយតងុយបាទថ្ងៃណាបាទសុំបាទនិយាយទៅណាត់ជួបបាទណាត់ជួបណាខ្ញុំឡើងបងរវល់រហូតបាទឃើញចេញងងក្រៅផងក្នុងផងក្រៅស្រុកផងក្នុងស្រុកផងបាទបាទដល់ពេលមកបាទអត់មាននិស័យមកជួបទៅដល់បងកង់3នៅដល់ស្ទឹងបាទអូនតន់និយាយឡៃទៅអូហ្នឹងកំពុងឡៃនេះខ្ញុំខីខ្ញុំបាទលឺថាបងកង់3បងកង់3មុខអត់ម៉េចបាទលឺសូបងចន្ទាបាទបងចន្ទាអាសានិយាយថាបងកង់3បងកង់3ហឺប្រកែទៅតាមបងរបើហើយអើបងបងបើសម្រាប់បាទហើយនេះហ៎ផុសបាទបាទអាសាផុសពេកមានអីមកគាត់ដែរបាទល្បីល្បីឈ្មោះគាត់លឺលបងកង់3បងកង់3តែមកមានមានលឺកង់3លេខឃើញហើយបាទទីកង់4កង់4បាទកង់4ហើយបាទហើយបាទមកដល់មានណាបងហើយបងទាំងទឹកដមសំនៀងមិនចាញ់បងរបអើយ៉ាងបងបើសម្រាប់បានទេបាទបាទទឹកដមសំនៀងណាបងបាទលាក់មុខបាទបាទចាំមើលគាត់ចេញហើយមើលចេញវល់ស្មីឡើយណែនាំឲ្យស្គាល់ហ្មងក៏បានបាទនេះនេះនេះកង់បងកង់3បងនេះសិលឿនទី2បាទសំលេងបងណាបងនេះសិលឿនទី2បាទនេះបងដៃខោបាទដៃខោបាទអូបាទជំនាញដៃអកផងបាទពុនបាទចង់បានមេលីបានបាទចង់បានមេលីបានទៅទៅលើបាទនេះមកសែតមកឈុតបាទមកឈុតបាទឈុតអូរីជីណលអូរីជីណលសងក៏បាននិយាយរួចតកែអត់កេះទេណាអោអើបាទតកែអត់កេះបាទបាទអញ្ចឹងហិចបងកង់3សុកចិត្តឡើងពីស្ទឹងត្រែងមកជ្រៀងមកអាយូបាទហេតុតែស្រឡាញ់ស្រឡាញ់ស្រឡាញ់ទៅបីជាចេញមកឃ្លៀសបាទសុំតិចមក500គីឡូសុំតិចមកនេះរឿងនៅសារ៉ាត់សុំតិចមកសុំតិចមកបងឃ្លៀតឆ្ងាយស្រុកធ្លំរស់សុខសានបងឃ្លៀតកល្យានមករួងផ្ញើប្រានឆ្ងាយពីគូស្នេហ៍ឃ្លៀតស្រុកឃ្លៀតធូងឃ្លៀតចំកាស្រាឃ្លៀតស្ទឹងសងកាបងនឹងមានស្នេហ៍ធ្លំជីទូកលេងអូបាទมันចាញ់មិនចាញ់បាទបើសម្រាប់ទេបាទបងអត់ទេពើអត្រាចាញ់គាត់ថាសលេងมันចាញ់គេថាมันចាញ់ទេបាទបើរស់លឺថាមាន channel ដែរ channel YouTube ដែរបងបាទមានអូមានបាទមាន channel YouTube បោះឈ្មោះគេ channel YouTube មនប៊ុនឋានមនប៊ុនឋាននៅ channel YouTube បងសំលេងក៏ព្រោះមែនបងប្អូនណាអានេះស្ដាប់ក្រៅហើយខ្ញុំថតទូរស័ព្ទចងាយនេះបាទតែបើសិនជាថតដូចអាយរិចអីទាល់មកសំលេងព្រោះហើយណាមួយគាត់មិញទៅបានថតប្រហែលបត់របស់គាត់ដែរបាទពីបត់របស់គាត់ដែរហើយបងមើលសម្រាប់បងមើលសុំបាត់មើលមានអីផ្ដាំផ្ញើទៅហ្វេនហ្វេនអូនឹកឯងគាត់ពួកគាត់នឹកឯងណាបងបាទមានពាក្យជូនពរទេហើយនឹងជួយតាមដានពេកលោកគ្រូគ្រូវុតបាទតន្ត្រីស្នាមញញឹមថ្មីបាទស្នាមញញឹមថ្មីហើយសូមមានតាពីតាមដានព័ត៌មានពេករបស់លោកគ្រូបាទមកឲ្យមានរូបខ្ញុំផងដែរនៅទស្សនាទីនោះបាទប៉ុន្តែយើងនៅជិតគ្នានៅឆ្ងាយពីគ្នាឆ្ងាយអូបងប្អូនអើយបាទមើលឃើញតែបើថាណាប់ជួបងាយបានជួបទេបងប្អូនហ្នឹងមកផ្ដល់ឱកាសខ្ញុំជួយមកហូបបាយនេះបាទអញ្ចឹងងាយបានផ្ដល់ឱកាសឲ្យទេបាទថ្ងៃនេះបានទៅថតបាទថត4 10 20បាត់ដែរបាទទីទៀតនឹងចាក់ជូន
ពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូននៅសិនបាទគាត់ចូលចិត្តស្ដាប់បាទបាទប្រៅទេបាទសាឆាតអសាសួរអសាណែនាំអសាប្រាប់អូប្រដាំប្រដាំញ៉ាអូបាទកំពេចអសាប្រដាំញ៉ាយ៉ាវិប្រដាំញ៉ាថានៅក្នុងពេកនេះគឺរាល់តារាចម្រៀងជើងចាក់បាទគាត់តែងតែបង្ហាញវត្តមាននៅក្នុងនេះពីព្រោះបានបងប្រធានគាត់ផ្ដល់ឱកាសក៏ដូចជាស្វែងរកនៅថាវិការខ្លះខ្លះដើម្បីជួយឲ្យពុកម៉ែបងប្អូនចង់ជួយអីតាមរយៈadmin page នេះផ្ទាល់ហើយអត់ទៀនបានដល់មកដល់អូបងផ្ញើប្រាប់ញ៉ាបានតែអត់ទទួលទេបាទប្រាប់ញ៉ាចាតាម admin មកញ៉ាបានដល់ញ៉ាផ្ញើលេខទូរស័ព្ទបាទ direct ចង់បានតារាមួយណាផ្ញើលេខឲ្យទៅតាក់ទងខ្លួនឯងចាំបន្តមកអីចឹងហើយរៀនបងតារាចឹងហើយចាស់ហើយគាត់ខ្វះនិយាយថាมันបានចេញមុខញាប់ញាប់ចឹងណាចាស់ផ្សេងៗទៀតតែគាត់មានវ័យជរាខ្លាំងបាទដូចជាគាត់មានលពីបាទសិបបាទគាត់មានលពីច្រើនទៀតបាទផ្សេងទៀតនិងអ្នកគ្រូផ្សេងទៀតដែលគាត់មិនបានមានការងារគាត់អសកម្មនៅក្នុងការងារបម្រើនៅក្នុងក្រុមចឹងគាត់ខ្វះខាតនៅក្នុងជីវភាពប្រចាំថ្ងៃចឹងពុកម៉ែបងប្អូនអាចតែគាត់ក៏បានសួរនាំតាមเพจក៏បានបាទតាមเพจក៏បានបាទជួយខ្ញុំផ្ដល់លេខឲ្យបាទផ្ដល់លេខសាប់ឲ្យតំណងបាទអរគុណមានប៉ុណ្ណឹងអរគុណច្រើនបាទ